យេស៊ូវប្រោសស្ត្រីពិការម្នាក់ឲ្យជាថ្ងៃមួយជាថ្ងៃឈប់សម្រាកព្រះយេស៊ូវកំពុងតែប្រៀនប្រដៅគេក្នុងសាលាប្រជុំនៅទីនោះមានស្ត្រីម្នាក់ត្រូវខ្មោចធ្វើឲ្យពិការអស់រយៈពេល18ឆ្នាំមកហើយនាងកោងខ្នងងើបត្រង់ពុំកើតពេលព្រះយេស៊ូវទតឃើញស្ត្រីនោះព្រះអង្គហៅនាងមកហើយមានព្រះបន្ទូលថានាងអើយនាងបានជាសះស្បើយហើយព្រះអង្គដាក់ព្រះហស្ថលើនាងនាងក៏ឈរត្រង់វិញបានមួយរំពេចព្រមទាំងលើកដំកើងសិរីរុងរឿងរបស់ព្រះជាម្ចាស់ផងប៉ុន្តែអ្នកទទួលខុសត្រូវលើសាលាប្រជុំទាស់ចិត្តណាស់ដោយឃើញព្រះយេស៊ូវប្រោសអ្នកជំងឺឲ្យបានជានៅថ្ងៃឈប់សម្រាកដូច្នេះគាត់ក៏និយាយទៅកាន់បណ្ដាជនថាយើងមានសិទ្ធិធ្វើការបានចំនួន6ថ្ងៃដូច្នេះចូលអ្នករាល់គ្នាមករកព្យាបាលខ្លួនក្នុងថ្ងៃទាំងនោះចុះកុំមកថ្ងៃឈប់សម្រាកឡើយព្រះអម្ចាស់មានព្រះបន្ទូលទៅកាន់អ្នកទទួលខុសត្រូវលើសាលាប្រជុំនោះថាមនុស្សមានពុតអើយតើអ្នករាល់គ្នាមិនស្រែកគូឬលាបញ្ចេញពីក្រោលដឹកទៅផឹកទឹកនៅថ្ងៃឈប់សម្រាកទេឬអីឯស្ត្រីនេះជាពូជពងរបស់លោកអាប់រ៉ាហាំមានសតាំងបានចងនាងអស់រយៈពេល18ឆ្នាំមកហើយតើមិនគួរឲ្យខ្ញុំស្រាយចំណងនាងនៅថ្ងៃឈប់សម្រាកទេឬអីកាលព្រះអង្គមានព្រះបន្ទូលដូច្នោះហើយអ្នកប្រឆាំងនឹងព្រះអង្គអៀនខ្មាស់យ៉ាងខ្លាំងរីឯបណ្ដាជនទាំងមូលវិញគេរីករាយនឹងការអស្ចារ្យទាំងប៉ុន្មានដែលព្រះអង្គបានធ្វើព្រះបន្ទូលតំណាងល្អរបស់ព្រះយេស៊ូវគ្រីស្ទជាអម្ចាស់នៅថ្ងៃនេះថ្លែងដោយសន្តៈលូកាចំពោះ13ខ10ដល់17ណែនាំឲ្យយើងចាប់អារម្មណ៍ម្ដងនិងម្ដងទៀតពីជីវិតនិងវត្តមានរបស់មនុស្សត្រៃនៅក្នុងសង្គមនៅក្នុងព្រះសហគមន៍មើលយ៉ាងជាសដែងអ្វីដែលកើតមានឡើងតាមពីចំណងព្រះយេស៊ូវមុនព្រះយេស៊ូវទៅទៀតអ្វីដែលគួរយើងចាប់អារម្មណ៍បណ្ដាលឲ្យយើងរីកិតពីចរណានិងភ្ញាក់ស្មារតីគឺរបៀបដែលព្រះយេស៊ូវបានប្រោប្រទានឲ្យស្ត្រីម្នាក់នេះជាសះស្បើយទី1ស្ត្រីម្នាក់នេះអត់បាននិយាយអត់បានសុំទូលំវល់ព្រះជាម្ចាស់អត់បានបង្ហាញអាការៈណាមួយពាក្យស្នើសុំណាមួយគាត់ស្ងៀមស្ងាត់សេចក្តីទាំងប៉ុន្មាននេះបណ្ដាលឲ្យយើងដឹងថានេះគឺជារបៀបដែលស្ត្រីនីមួយនីមួយមានសារៈសំខាន់និងវត្តមាននៅក្នុងព្រះវិហារនៅក្នុងធម្មសាលាសម័យព្រះយេស៊ូវមានន័យថាអត់មានសត្វអត់មានកំណត់អត់មានអីដើម្បីនិយាយដើម្បីបង្ហាញតម្រូវការនៃជីវិតរបស់គាត់ទាល់តែសោះប៉ុន្តែព្រះយេស៊ូវព្រះយេស៊ូវបានចាប់អារម្មណ៍លើភាពស្ងៀមស្ងាត់ហ្នឹងព្រះយេស៊ូវបានណែនាំឲ្យបងប្អូនឯទៀតឯទៀតមើលឃើញរបៀបដែលព្រះបិតាផ្ទាល់ចង់បង្ហាញជីវិតថ្មីចំពោះបងប្អូន
ចំពោះបុត្រធីតារបស់ព្រះជាម្ចាស់ពិតប្រាកដមែនគាត់ជាកូនរបស់លោកអាប់រ៉ាហាំផងដែរដោយយើងទាំងអស់គ្នាគាត់ត្រូវការទទួលការព្យាបាលគាត់ត្រូវការទទួលស្គាល់សេចក្តីស្រឡាញ់និងធម្មតាករុណារបស់ព្រះជាម្ចាស់ដោយយើងទាំងអស់គ្នាផងដែរអញ្ចឹងព្រះយេស៊ូវមានកាយវិការ2ទី1គឺព្រះបន្ទូលផ្ទាល់ព្រះបន្ទូលដ៏មានជីវិតព្រះបន្ទូលដែលតែងតែបដលឱកាសព្រះបន្ទូលដែលបង្ហាញមីគីបង្ហាញបរិយាកាសបង្ហាញអវ័យដែលយើងត្រូវការដើម្បីទទួលការសង្គ្រោះការព្យាបាលពីព្រះជាម្ចាស់ភ្លាមភ្លាមនិងទី2គឺការត្រៀមដែរប៉ះពាល់គាត់ទទួលស្វាគមន៍គាត់នៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់លើកលែងទោសឲ្យគាត់ព្យាបាលគាត់ទាំងខាងផ្លូវកាយទាំងខាងផ្លូវវិញ្ញាណផងដែរសំខាន់បំផុតពេលនោះភ្លាមភ្លាមគាត់បានទទួលសេចក្តីសុខសាន្តសុភមង្គលជីវិតថ្មីដើម្បីអីដើម្បីលើកដំកាំងសេរីរុងរឿងរបស់ព្រះជាម្ចាស់អស់ពីកម្លាំងកាយចិត្តនៅក្នុងចំណោមបងប្អូនឯទៀតឯទៀតគាត់ខ្លាចទៅជាស័ក្តិបន្តនៃកិច្ចការអស្ចារ្យរបស់ព្រះជាម្ចាស់ទុបីថ្ងៃសាបាតក៏ដោយទុបីសេចក្តីនេះខុសនឹងធម្មវិន័យទំនៀមទម្លាប់របស់ជនជាតិអ៊ីស្រាអែលក៏ដោយនឹងលើសពីនេះទៅទៀតគាត់លើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ព្រមទាំងបំរើបងប្អូនឯទៀតឯទៀតនេះគឺជាសេចក្តីពិតនៃប្រជាជនប្រជារាជរបស់ព្រះជាម្ចាស់យ៉ាងជាស្ដែងចំពោះមនុស្សស្រីចំពោះមនុស្សស្រីគាត់តែងតែចំណាយពេលវេលាចំណាយកំណត់ចំណាយកម្លាំងកាយកម្លាំងចិត្តដើម្បីបំរើព្រះជាម្ចាស់ដើម្បីបំរើព្រះសហគមន៍ក៏ដូចជាបងប្អូនទាំងពួងដែរយើងខ្ញុំសូមទូលរំលឹកព្រះជាម្ចាស់សូមព្រះអង្គប្រោសប្រទានលើជីវិតរបស់បងប្អូនទាំងអស់ដើម្បីបន្តស្វែងយល់និងស្វែងរកសេចក្តីស្រឡាញ់និងធម្មតាករុណារបស់ព្រះជាម្ចាស់ចំពោះយើងនិងចំពោះបងប្អូនផងដែរ